អញ្ចឹងរីករាយស្ដាប់បទវល់វិញមកទៅអស់គ្នាផងដែរបាទប្រាថ្នាថាអូននៅក្បែរទូពេលនេះងូនបានចាឆ្ងាយស្នេហ៍មិនអោយបងមើលថែមានស្នេហ៍ដូចមុនតែបែដងមួយនេះនៃតែស្រឡាញ់មិនឈប់នោះទេអោយភ្លេងមាមេរូបបងមិនដែលធ្វើបានទុំអូនចាជិងទៅយូរប៉ុណ្ណាក៏ចិនបងប្រាប់ថានៅចាំត្រានត្រៃពេលអង្គុយមើលឆានដែលលេងហើយចិត្តនិងនៅដងហើយហើយអូនវើវែងការចាចេញមួយនំគឺជាកំហុសមិនអាចកែប្រែចង់ឲ្យមានមេរូបអូនគុំទៅញ៉ាយពីបងសូមសលេហោឲ្យបិទចរិតមួយបាទវិញបានទេបងដឹងថាបងខំសុំទោសរាល់កំហុសដែលបានធ្វើខុសជាច្រើនសាទោះអាចដឹកបងជាមនុស្សប្រងដែលសាបាធ្វើឲ្យរូបរាងរាឈឺសាតែម្នាក់អើយទើបតែដឹងកុំហោខ្លួនអើយប្រាប់ថាស្រឡាញ់ក្តៃក្តៃតែចិត្តស្រឡាញ់លេងលេងយកបេះដូងនាងធ្វើជាល្បែងអស់គ្នាផ្លិចផ្លិចអស់ទៅហើយទើបតែនឹកឃើញមនុស្សស្រីម្នាក់ស្រក់ទឹកភ្នែកព្រោះខ្ញុំអត់សប្បាយបែកគ្នាយូរហើយដេញបេះដូងបងនៅណាស់អូបានថាមិនណាយរួខ្វាយជីវ៉ាវើវិញមកណាបងសន្យាមើលថែស្រីមានថ្ងៃទៅចោលអូចែកផ្លូវគ្នាទាំងបែបដងមិនអាចទទួលយកបានហើយផលគ្រប់យ៉ាងយើងមានរៀងខ្លួនអស់សង្ឃឹមហើយមែនទេសោកស្ដាយនេះនឹងមែនទេបែបដងស្រែករកគ្នាYou you high មិនបែដងបងណែណាអូសុំតងរលកំហងដែលបានធ្វើខំជាច្រើនសាពេលនេះយល់ច្បាស់ថាមិនអាចរួចខ្វះជីវ៉ាធ្វើឲ្យរូបរាងរាជាមានថ្ងៃត្រេក
chào lô Tang ak ni su le phe ak ni pai chrat akun chrat akun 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 mong phe akun chrat bong akun chrat bong ba ne ro ak ni chang khoen tatthiphiep baep ning ne pai khroy te ron chang som hou hai phleng muoy ban ron akun akun ne ak ni akun ne ban cheung chou rum ne khong khai ni akun ពីបេះដូងខ្ញុំមួយពិចារិតអរគុណខ្លាំងមែនតើបាទអរគុណជួបគ្នាឱកាសក្រោយផងដែរបាទអរគុណ